សួស្តីបងប្អូនទាំងអស់គ្នា។សម្រាប់បងប្អូនទាំងអស់គ្នាចង់បានទូរស័ព្ទមួយប្រភេទដែលមានតម្លៃសមរម្យហើយប្រើប្រាស់បានមុខងារច្រើនទៀតនោះហើយចង់បានទូរស័ព្ទដែលអាចមានអាយក្រោះការពារទឹកកាន់ថ្មបានយូរសាកថ្មក៏លឿនកាមេរ៉ាក៏ស្អាតហើយយកតែប្រើប្រាស់បានទូទៅទៀតនោះអញ្ចឹងយើងខ្ញុំសូមណែនាំប្រភេទ Oppo A6 Pro ដែលមានតម្លៃត្រឹមតែ239ដុល្លារអញ្ចឹង Oppo A6 Pro នេះគឺមានមុខងារជាច្រើនរួមមានអាយក្រោះការពារទឹក IP69 អញ្ចឹងយើងមិនខ្លាចការចូលទឹកឬក៏ជ្រាបទឹកទេហើយទី2វាមានថ្មធំទៅដល់7000មីលីអាំពែម៉ោងចំពោះថ្មរបស់វានេះគឺអាចប្រើបានរយៈពេល2ថ្ងៃតែម្ដងហើយចំពោះការសាកថ្មវិញគឺ80វ៉ាត់សាកត្រឹមតែ45នាទីអីពេញហើយមិនយូរទេហើយមួយទៀតវាមានកាមេរ៉ាថតស្អាតទៅដល់50 megapixel ថតមកអែមហើយចុងក្រោយនោះគឺវាមានអេក្រង់ OLED ថតច្បាស់ភ្លឺច្បាស់ហ្មងណាដល់1200នេះហើយកម្រិត refresh rate វាគឺ 120 Hz។ អញ្ចឹងកុំភ្លេចណាអាចមករកជាបាននៅហាងទីតាលក់ទូរស័ព្ទដៃទំនើបទាំងអស់គ្នា។ការជាវមានថែមកាដូជាច្រើន។